ខ្ញុំទៅដល់ខេត្តកែបល្ងាចហើយខ្ញុំបានចូលទៅក្នុងផ្សារទិញរបស់ញ៉ាំព្រោះដូចបងប្អូនទាំងស្រាប់ហើយ solo trip គឺចាយលុយបន្តិចទេតែដល់លេងសប្បាយសប្បាយអញ្ចឹងខ្ញុំទិញតាមអ្វីដែលខ្ញុំចង់ញ៉ាំបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ខេត្តកែបហើយកម្មវិធី Solo Trip But Not Solo Life នឹងបង្ហាញជូននៅតំបន់ទេសចរមួយកន្លែងទៀតដែលជាទីតាក់ទីបំផុតសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិគាត់ចូលចិត្តមកលេងដោយសារតែថ្ងៃនេះកម្មវិធីរបស់យើងរៀងឡេតបន្តិចទេព្រោះថាខ្ញុំមកដល់រៀងរសៀលហើយយើងចង់និយាយថាពិកនិចបោះតង់បោះអីនៅមាត់សមុទ្រចឹងណាអញ្ចឹងខ្ញុំក៏ជិតចូលសាក្តាមដើម្បីមកទិញមកហូបយកទៅញ៉ាំនៅល្ងាចនេះតោះចង់ដឹងថាល្ងាចនេះមានអីដែលផ្លែកនឹងមហាជនទស្សនិកជនហើយនៅក្នុងសាក្តាមមានអីគេខ្លះទៅជួបជាមួយអ្នកខ្ញុំទាំងអស់គ្នាសួស្តីបងចាសួស្តីអូនមានលក់អីគេខ្លះបងមានមឹកអាំងប្រាំអូបងទស្សនិកជនច្រើនមែនតើណាមានត្រីអាំងមានមឹកមានបង្គាអាំងបងបတ်មកប៉ុន្មានបងម៉ោង6:00អូចិត្តដល់ម៉ោងបတ်ហើយអញ្ចឹងចេះសំណាងមកតាន់ព្រោះអីល្ងាចនេះត្រូវបោះតង់នៅមាត់សមុទ្រត្រូវមកទិញមកហូបយកទៅញ៉ាំមកហើយហើយកម្មវិធី Solo Trip But Not Solo Life គឺសុបាយសុបាយចាយលុយតិចតិចមិនមែនចេះតែនិយាយណាពុកម៉ែបងប្អូននេះថ្ងៃនេះគឺខ្ញុំមានលុយតែប៉ុណ្្នេះគត់ហើយក្នុងយប់នេះខ្ញុំជឿជាក់ថាខ្ញុំម្នាក់ឯងញ៉ាំអត់អស់ហើយមិនស្រួលអាចបន្តដោះស្អែកត្រូវការចាយទៀតកំពុងតែមើលសិនបងមានអីគេខ្លះមានតត្រីទេបងឯងហើយចាំមកចកា2000មកចកា2000ចាយកបកាមកចកា5000 8000ហ៎បង1500អស់9500ហើយបងប្អូនតាមពិតទៅយើងត្រូវតែចាយដើម្បីថាតិចតិចយើងដើរលេងសប្បាយសប្បាយបានស្គាល់កន្លែងយកមកអាំង3ចកាម្នាក់ឯងកុំញ៉ាំច្រើនពេកមិនសមចាយទុកស្អាតទៀតអស់15000ណា discount 5000សម10000ណាហ្នឹងឯងបាទចាយអស់15000ហើយបងប្អូនហើយល្ងាចនេះយើងនឹងមានកម្មវិធីបោះតង់ញ៉ាំអាហារពេលល្ងាចនៅមាត់សមុទ្រចង់ដឹងថាពុកម៉ែបងប្អូននៅពេលដែលបានទស្សនាកម្មវិធី Solo Trip But Not Solo Life ហើយតើមានកម្រងចង់មកលេងអត់ខាត់កើតពួកអីកាលពីសប្តាហ៍មុនគឺយើងមានតំបន់ទេសចរផ្សេងៗជឿជាក់ថាពុកម៉ែបងប្អូនបានទស្សនាហើយប្រកាសជាចង់ទៅលេងហើយប្រកាសជាធ្វើការអំសំចិត្តដូចខ្ញុំអញ្ចឹងចាយតិចៗតែសប្បាយវ៉ាវបកាអាំងថ្មីថ្មីនៅមាត់សមុទ្រមកដល់សមុទ្រហើយបើអត់បានញ៉ាំគ្រឿងសមុទ្រតាមពិតចាយអស់តែ10000ជាងបានញ៉ាំគ្រឿងសមុទ្រទៀតអូខេស្អាតជាងក្នុងវីដេអូទៀតអរគុណច្រើនបងនេះបងអរគុណច្រើនបងបាទអានេះនៅសល់តតោបងបានអីគេចង់មើលគ្រឿងសមុទ្រដែរបងមិនមើលបកាហ្នឹងអូនេះនេះបកាចាបកាយើងបកាធម្មជាតិដែរចាធម្មជាតិចុះនេះធម្មជាតិយើងអាហ្នឹងហើយបងខ្ញុំលឺគេល្បីថាចេះមកខាត់កែបអញ្ចឹងបើសិនជាយើងអត់សួរតម្លៃឯអ្នកលក់កាប់អត់អីទេបងអត់ទេព្រោះអីគេនិយាយអញ្ចឹងមែនហើយចំពោះអញ្ចឹងឯងគេខ្លះគេថាចេះថ្លឹងអត់គ្រប់ទៀតគ្រប់ឲ្យបាទព្រោះអីលឺតែគេនិយាយអញ្ចឹងថ្ងៃនេះយើងមកផ្ដិតយកព័ត៌មានពិតយើងសួរអ្នកលក់ហ្មងនិយាយទៅចេះយើងមានមហូបមកកញ្ចប់នេះហើយប៉ុន្តែត្រង់ថាឥឡូវក្តាមអត់មានពេលល្ងាចថ្ងៃនេះយើងមកមាត់សមុទ្រយើងចង់ញ៉ាំក្តាមមានក្តាមហ្មងបងទៅយកពីណាមកវិញនោះបងនៅខាងហាងបងអញ្ចឹងមិនមែនលើកដាក់គេយកមកចំណេញខ្ញុំតទៀតទេតែខ្ញុំនាំបងទៅខ្ញុំអត់មានលើកទេបងមិនថាខ្ញុំមិនលើកទេបងនិយាយលេងទេបងតោះឥឡូវខ្ញុំសុំទៅមើលក្តាមតិចបងបានយកទៅយកមកថ្ងៃមិនដាក់ហួរវ៉ាវអត់អីទេបងចងកស៊ូជាប់ហើយអីនេះបងឯងលើកតាមមើលនេះក្តាមមួយគីឡូ40000បងប្អូនគាត់ថាកន្លែងគាត់គឺអញ្ជិញគឺគ្រប់ហើយតានីឲ្យបងនេះខ្លាំងអញ្ជិញគ្រប់ហើយនេះបង
បងបងជួយរើខ្ញុំមកល្អមកកន្លោបានហើយព្រោះដោយសារអីម្នាក់ឯងយើងអត់អាចញ៉ាំច្រើនជាងនឹងបានទេព្រោះខ្ទង់ចំណាយរបស់យើងគឺមានកំណត់នេះមិញអស់15,000ឥឡូវយើងបានក្តាមមកកន្លោអស់40,000អូខេចំណាយម្ដងចុះបងប្អូនមកដល់សមុទ្រហើយបើយើងអត់បានញ៉ាំគ្រឿងសមុទ្រវាដូចជាបាទបងកិឡូបានមួយទៀតដោយសារទឹកទេហីមិញមកដាក់អត់អត់ត្រឡោះទឹកទេមានទឹកឯណាមកលើម្ដងមួយចាំមកខ្ញុំឃើញមកឯងលើកមកមានទឹកនៅខាងក្នុងខ្ញុំបងទឹកដាក់ញ៉ាំហើយបានទឹកចាំមិនព្រីមួយបាទអរគុណនេះបងស្រីចិត្តល្អក៏ហ្វ្រីក្ដាមឲ្យមួយទៀតអូខេអរគុណច្រើនបងជំរាបលាអរគុណណាបាទពុកម៉ែបងប្អូនឥឡូវនេះគឺយើងបានមកហូបហើយខាងនេះមានបកាមានមឹកខាងនេះគឺមានក្តាមអញ្ចឹងថ្ងៃនេះຕ້ອງចំណាយរឿងច្រើនបន្តិចប៉ុន្តែក៏ប៉ុន្តែយើងទទួលបាននូវរសជាតិដែលប្លែកព្រោះយើងមកដល់សមុទ្រយើងត្រូវតែញ៉ាំគ្រឿងសមុទ្រអញ្ចឹងហើយល្ងាចនេះយើងនឹងបោះតង់ទាំងអស់គ្នាទទួលទាននៅអាហារដ៏ឈ្ងុយឆ្ងាញ់តាមមានអ្វីដែលប្លែកនៅក្នុងកម្មវិធីរបស់យើងកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាស្អែកងើបពេលព្រឹកខ្ញុំនឹងបង្ហាញនៅតំបន់ទេសរដែលស្ថិតនៅក្នុងខេត្តកែបជឿជាក់ថាពុកម៉ែបងប្អូនដែលបានទស្សនាកម្មវិធី Solo Trip បាត់ណត Solo Ride នេះហើយគឺប្រកាសជាទទួលបាននៅអារម្មណ៍សบายរីករាយមួយប្លែកមែនទែនហើយខ្ទង់ចំណាយគឺតិចហើយសบายសบายជាមួយនឹងការដើរកំសាន្តនៅរមណីយដ្ឋានទេសចរវប្បធម៌ក្នុងប្រទេសកម្ពុជាតោះទៅទស្សនានៅកម្មវិធីរបស់យើងជាបន្តទៀតម្យ៉ាងដែរយើងធ្លាប់តែចេញដំណើរកំសាន្តទៅកាន់តំបន់ទេសចរផ្សេងៗនៅពេលព្រឹកព្រលឹមឡើងតែថ្ងៃនេះយើងចេញដំណើររៀងរសៀលប៉ុន្តែក៏អំណោយផលព្រោះតែមេឃស្ទុំល្អហើយផ្លូវធ្វើដំណើរក៏ងាយស្រួលពេលល្ងាចក៏ជាពេលវេលាមួយដែលយើងបានទស្សនាទិដ្ឋភាពជុំវិញខ្លួនតាមដងផ្លូវខ្ញុំគិតថាបងប្អូនគួរតែចំណាយពេលវេលាទៅបីរយៈពេលមួយថ្ងៃឬពីរថ្ងៃក៏វាអាចបំពេញនៅចន្លោះដែលយើងចង់បានបាទឥឡូវនេះយើងបានមកដល់កន្លែងសម្រាប់អីទីទៀតយើងនឹងញ៉ាំអាហារពេលល្ងាចជាមួយគ្នាពុកម៉ែបងប្អូនតោះឥឡូវទៅ check in កន្លែងគេងសិនតែយើងនឹងបោះតង់នៅមាត់សមុទ្រកុំភ្លេចញ៉ាំគ្រឿងសមុទ្រជាមួយនឹងខ្ញុំសួស្ដីបងបាទបងនៅកន្លែងបងមានបោះតង់អត់បងអូចាំបោះតង់ជិះគិតនយោបាយមកនេះអូខេអញ្ចឹងខ្ញុំបុកឃើញតង់មួយបាទបងប្អូនទស្សនិកជនឥឡូវកម្មវិធី Solo Trip But Not Solo Life បានធ្វើដំណើរមកកាន់កន្លែងសម្រាប់ហើយហើយយប់នឹងយើងនឹងបោះតង់ញ៉ាំគ្រឿងសមុទ្រជាមួយគ្នានិយាយទៅខ្ទង់ចំណាយរបស់ខ្ញុំគឺមានកណ្ដត់ដើរលេងសប្បាយសប្បាយចាយលុយតិចតិចយប់នឹងញ៉ាំគ្រឿងសមុទ្រជាមួយនឹងខ្ញុំទាំងអស់គ្នាសបបាយយើងរួមភាពយើងអស់ចាបានកាត់មកជាកូនខ្មែរស្នាមញញឹមក្នុងចិត្តចាំងពីបេះដូងខ្មែរត្រូវមើលថែមរ
ដងពីដូនតាដំបងយកចំឡាំងមកអំសោរកាន់តែទូទានអាហារពេលល្ងាចដ៏សាមញ្ញហើយមានន័យមែនទែនបាទទស្សនិកជនសម្រាប់ថ្ងៃនេះគឺពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែនកម្មវិធី Solo Trip បាត់ Not Solo Life បានធ្វើដំណើរមកកាន់ខេត្តកែបហើយដោយសារអីថ្ងៃនេះយើងមានអារម្មណ៍ថា relax ពួកយើងបានសម្រាកនៅខេត្តកែបមួយថ្ងៃហើយយើងបានបោះតង់យប់នេះគឺយើងនឹងគេងស្ដាប់សំឡេងទឹករលកទាំងអស់គ្នាហើយចង់បញ្ជាក់ប្រាប់ទស្សនិកជនថាកម្មវិធីរបស់យើងគឺជាកម្មវិធីមួយដែលដើរលេងសប្បាយសប្បាយហើយចាយលុយអស់តិចទេប៉ុន្តែគ្រាន់តែចង់បញ្ជាក់ប្រាប់ថាយប់នេះរៀងចាយលុយច្រើនតិចហើយជាចូលខ្ទង់ 50,000 ជាងហើយប៉ុន្តែមានន័យដែលសារមានគ្រឿងសមុទ្ររហូតដល់តែ3មុខយើងមានទាំងបកាមានទាំងក្តាមមានទាំងមឹកចង់ជម្រាបជូនពុកម៉ែបងប្អូនផងដែរតាក់ទងជាមួយនឹងដំណើរទស្សនាចរមិនថាមកខាតកែបឬតំបន់ផ្សេងផ្សេងទេយើងដឹងថាកន្លែងមួយមួយគឺសត្វតែជាកន្លែងដែលតាក់ទាញសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិអញ្ចឹងនៅពេលដែលយើងយកចំណីអាហារមកញ៉ាំហើយយើងគួរតែថែរក្សាអនាម័យញ៉ាំហើយវិខ្ចប់ដាក់ចូលធុងសម្រាប់ផងដើម្បីថែរក្សាបរិស្ថានទាំងអស់គ្នាបាទពុកម៉ែបងប្អូនថ្ងៃនេះកម្មវិធី Solo Trip បាត់ណត Solo Life គឺពិតជាមានន័យមែនទែនសម្រាប់ខ្ញុំព្រោះដោយសារយើងបានមកបោះតង់នៅមាត់សមុទ្រហើយគេងស្ដាប់ស្នូសំឡេងទឹករលកពេញមួយយប់គឺពិតជាមានន័យមែនទែនហើយចង់សួរបងប្អូនថាតើពេញមួយឆាកជីវិតបងប្អូនបានធ្វើរឿងទាំងអស់នឹងនៅបើសិនជាអត់បានធ្វើទេអាចសាកបានណាដើរលេងសប្បាយៗហើយចាយលុយអស់តិចទៀតជាមួយនឹងកម្មវិធីរបស់យើងដើរលេងជាមួយនឹងខ្ញុំបើសិនជាលោកអ្នកពេញចិត្តនឹងចង់សប្បាយថ្ងៃស្អែកកម្មវិធីរបស់យើងក៏នឹងបង្ហាញនៅតំបន់ទេសចរជាច្រើនកន្លែងដែលស្ថិតនៅក្នុងខេត្តកែបជាបន្តទៀតថ្ងៃនេះអស់កម្លាំងហើយសូមសម្រាកបន្តិចសិនណាជួបគ្នានៅថ្ងៃស្អែកជាបន្តឧបត្ថម្ភធំដោយ PTT ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យារថយន្តប្រើការធ្ងន់ Bistong ក៏ធ្វើការធ្ងន់ដូចគ្នាមកពិសោធន៍ជាមួយប្រេងម៉ាស៊ីនថ្មីប្រើច្រើនម៉ែអើយដូចជាគ្មានអ្វីល្អជាងមុនសោះដូចមុនអត់មិនដូចទេពីព្រោះប្រេងម៉ាស៊ីន Dynamic Commander បច្ចេកវិទ្យា Clean and Lock លាងធៀបកខ្វក់បង្ខាំងធៀបស្អាតធ្វើឲ្យគ្រឿងយន្តដំណើរការយ៉ាងពេញប្រសិទ្ធភាពថ្មី Dynamic Commander បច្ចេកវិទ្យាបង្កើនថ្មីដើម្បីរថយន្តម៉ាសុទ្ធតែមួយគត់ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យា COVID ធ្វើឲ្យជីវិតប្រជាជនខ្មែរមានភាពខកគ្នាយើងត្រូវនៅផ្ទះភាគតិចណាស់ដែលយើងចេញទៅក្រៅតលតែមានការងារបន្តផ្នែកទាំងនេះជួយឲ្យជីវិតមានភាពងាយស្រួលញ៉ាំអ្វីដែលអ្នកចង់ញ៉ាំទិញអ្វីដែលអ្នកចង់ទិញដោយសារតែអ្នកជាអត្ថិភាពរបស់យើងអរគុណយើងមកទីនេះដើម្បីគាំទ្រយើងត្រៀមចេញដំណើរគ្រប់ពេលគ្រប់ទីកន្លែងនឹងជួបអ្នកឆាប់ឆាប់នៅលើទំព័រ Facebook Page PTT Lubricants ផ្លែកអារម្មណ៍មួយយ៉ាងដោយសារតែថ្ងៃនេះគឺខ្ញុំបោះតង់គេងនៅមាត់សមុទ្រហើយក៏បង្ហាញនូវស្នាមញញឹមដល់ម្ដងខ្លួនព្រោះដោយសារតែសេចក្តីសុខវាបានបង្កើតឡើងនៅក្នុងចិត្តរបស់យើងយកមិញគេលក់ស្រួលបងប្អូនព្រោះដោយសារអីយើងបោះតង់នៅមាត់សមុទ្រខ្យល់អាកាសគឺបរិសុទ្ធមែនទែនហើយថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនាជាមួយនឹងតំបន់ទេសចរមួយកន្លែងទៀតដែលស្ថិតនៅក្នុងខេត្តកែបដើម្បីកុំឲ្យពុកម៉ែបងប្អូនរងចាំតោះទៅជាមួយនឹងខ្ញុំទាំងអស់គ្នាសូមអញ្ជើញអត់ខាតពេលវេលាពុកម៉ែបងប្អូនព្រោះដោយសារតែយើងបានគេងមួយយប់ហើយងើបព្រលឹមឡើងយើងសល់ពេលវេលាដើម្បី
្វើដំណើរទៅកាន់កន្លែងកំសាន្តផ្សេងៗច្រើនទៀតអញ្ចឹងខ្ញុំមានអារម្មណ៍ថាប្លែកនៅពេលដែលយើងងើបជិះម៉ូតូបន្តដំណើរទៅកាន់កន្លែងផ្សេងៗក្រោមអាកាសធាតុត្រជាក់ក្បែរមាត់សមុទ្រមានដើមឈើមានព្រៃព្រឹក្សាឬសូរសំឡេងសត្វចាបយំវារំភើបចិត្តព្រោះថាអារម្មណ៍មួយហ្នឹងវាខុសពីការបំពេញការងាររបស់យើងនៅក្នុងរាជធានីភ្នំពេញបាទជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះខ្ញុំនឹងបង្ហាញជូនជាមួយនឹងតំបន់ទេសចរមួយកន្លែងទៀតដែលស្ថិតនៅក្នុងខេត្តកែបឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ទីតាំងហើយទីនេះគឺជាទីតាំងមួយដែលគេហៅថាភ្នំសរសៀលបាទភ្នំសរសៀលគឺជាភ្នំមួយបាទដែលមានកម្ពស់40ម៉ែត្រទេបងប្អូនហើយមានផ្ទៃកាឡាប្រមាណជា1គីឡូម៉ែត្រដោយសារតែភ្នំសរសៀលគឺមានបណ្ដុំភ្នំតូចៗចំនួន3បន្តិចទៀតខ្ញុំនឹងនិយាយពីប្រវត្តិខ្លះៗដែលតាក់ទងជាមួយនឹងភ្នំសរសៀលឥឡូវយើងឡើងទៅខាងលើដើម្បីទស្សនាជាមួយនឹងទិដ្ឋភាពដែលនៅជុំវិញនេះទាំងអស់ប្រាសាទអង្គរត្រូវតែឆ្លងដំណាងរបស់ដ៏ជាអ្នកសូយ៉ាថ្លៃថ្លាយើងសប្បាយយើងរួមភាពយើងអស់ចាបានកើតមកជាកូនខ្មែរបាននៅខាងស្ដាំដៃរបស់ខ្ញុំបាទនេះគឺជាចេតិយដែលបានកសាងឡើងនៅឆ្នាំ1964ដោយព្រះមហាក្សត្រអរិយស្មីសោភ័ណ្ឌយើងឃើញថាចេតិយនេះគឺជាការគោរពបូជាបែបពុទ្ធសាសនាដោយសារចេតិយគឺតម្កល់ទុកជាមួយនឹងវត្ថុស័ក្តិសិទ្ធិទាំង3របស់ព្រះពុទ្ធគឺសរីរុក្ខធាតុបាទគឺពិតជាអស្ចារ្យមែនទែនហើយទៅពេលនេះខ្ញុំបានធ្វើដំណើរមកដល់កន្លែងនេះខ្ញុំមានអារម្មណ៍ថាពូសបលហ្មងមានអារម្មណ៍ថារំភើបព្រោះយើងបានមកដល់កន្លែងសក្ការៈបូជាដ៏ស័ក្តិសិទ្ធិហើយនេះគឺជាទីតាំងមួយដែលមានភ្ញៀវទេសចរដែលគាត់ចូលរួមទស្សនានៅទីតាំងនេះគឺពិតជាច្រើនកកកមែនទែនដោយសារតែមុនហ្នឹងយើងបានជួបជាមួយនឹងក្មេងៗនៅខាងក្រោមហើយសួរគាត់ដែរថានៅតំបន់នេះមានភ្ញៀវមកទស្សនាច្រើនអត់គាត់ថាគឺមកច្រើនជាពិសេសថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺមានពុកម៉ែបងប្អូននៅក្នុងស្រុកនិងភ្ញៀវទេសចរដែលមកពីក្រៅស្រុកគឺគាត់មកទស្សនានៅទីនេះតោះឥឡូវនេះយើងទៅមើលមកទីតាំងទៀតដែលស្ថិតនៅខាងក្រោមថាកន្លែងនោះគឺមានអ្វីខ្លះដើម្បីបង្ហាញជូនទស្សនិកជនមកតាមយើងទាំងអស់គ្នាជនបងនេះយើងបានទៅទស្សនានៅកំពូលភ្នំយើងឃើញមានចេតិយមួយដែលយើងបានឃើញទេសភាពជុំវិញសត្វតែធម្មជាតិយ៉ាងស្អាតស្អាតឥឡូវនេះនៅទីតាំងដដែលប៉ុន្តែមានមកកន្លែងទៀតនេះគឺជារូងភ្នំមួយបាទនៅខាងក្នុងនេះគឺពិតជាអស្ចារ្យមែនទែនប៉ុន្តែអត់ទាន់ប្រាប់ថាមានអីទេចាំចូលទៅដល់ក្នុងចាំប្រាប់ហ្មងព្រោះដោយសារអីនៅភ្នំទសៀននេះគឺយើងមានល្អាងភ្នំចំនួន2ដែលទី1គឺល្អាងដំរីសទី2គឺល្អាងអាចាជីវឥឡូវយើងចូលទៅខាងក្នុងល្អាងដើម្បីចង់ដឹងថាតើខាងក្នុងនេះមានអ្វីដែលនឹងបង្ហាញជូនទស្សនិកជនបន្តទៀតតោះThank you.
បាទទស្សនិកជនយើងបានធ្វើដំណើរចូលមកដល់ក្នុងល្អាងអីហើយទីនេះគឺមានទេសភាពស្រស់ស្អាតដោយសារអីកន្លែងត្រង់ចំណុចនេះគឺមានខ្យល់ចេញចូលហើយយើងឃើញថានៅខាងឆ្វេងដៃរបស់ខ្ញុំនេះគឺជាផ្ទាំងថ្មដែលតាក់តែងពីធម្មជាតិប៉ុន្តែមានរូបរាងដូចជាសត្វដំរីអញ្ចឹងពួកអីល្អាងនេះមានឈ្មោះថាល្អាងដំរីសពុកម៉ែបងប្អូនសង្កេតមើលទាំងអស់គ្នាព្រោះថានេះគឺជាទីសក្ការៈដ៏ស័ក្តិសិទ្ធិដោយសារអីពុកម៉ែបងប្អូនដែលគាត់រស់នៅទីនេះឬទីចិត្តទីឆ្ងាយគឺគាត់មានជំនឿនៅពេលដែលថ្ងៃបុណ្យគាត់តែងតែធ្វើដំណើរមកកាន់ទីសក្ការៈនេះដើម្បីគោរពបូជាហើយបន្តិចទៀតខ្ញុំនឹងនាំអារម្មណ៍ទស្សនិកជនទៅទស្សនានៅទិដ្ឋភាពខាងក្រោមថាមានអីដែលប្លែកទៀតព្រោះថាយើងមានយាយកូនក្មេងដែលគាត់រស់នៅម្ដុំនេះគឺគាត់នាំយើងចូលទៅដល់ខាងក្រោមព្រោះអីបើសិនជាខ្ញុំម្នាក់ឯងក៏ខ្ញុំអត់ហ៊ានលុកលុយដែរតោះទៅទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាសូមអញ្ជើញ Hello បានអីញ៉ាំនឹងតោះយើងចូលទៅក្រោមរៀងល្ងាចអីបងសុំ7មួយមកតោះតោះតោះបើលី2ហ៎អូខេតោះអ្នកនាំផ្លូវអត់ទៀតហ្នឹងឯងអត់ចាំនាំភ្ញៀវហ៎តោះមួយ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 ល្ងិតហើយហើយនេះមួយយ៉ាងនេះមានភ្ញៀវមកលេងច្រើនទេអូនទៅណាមានភ្ញៀវបរទេសមកហើយអូនមកប្រាំងអូនេះដំណាំបន្លែបឹងបួធម៌ដែរសាតអង្គត្រដែលចូលដំណាំវត្តដល់ជាអ្នកសុយាថ្លៃថ្លាយើងសប្បាយយើងរំភើបយើងអស់ចាបានកើតមកជាកូនខ្មែរស្នាមញញឹមក្នុងចិត្តចិញ្ចពីបេះដូងខ្មែរត្រូវមើលថែមរតកពីដូនតាក្នុងបាយួនចំឡាំងថ្មអំសូលាគេថ្លៃថ្លាមិនសនឲ្យខ្មែរតោះថ្ងៃមកដើរមកទុបទុបនេះមើលមកហេថ្ងៃដើរចូលមកដល់ក្នុងរូងភ្នំដូចក្នុងស្ទាក់ស្ទើរអត់ចង់ចូលមកបាទទស្សនិកជនឥឡូវនេះខ្ញុំបានចុះមកដល់ខាងក្រោមហើយហើយគឺយើងក៏មកដល់ទីតាំងមួយទៀតដែលនៅភ្នំសាសៀននេះគឺយើងឃើញថាមានរូងភ្នំពីរគឺរូងដំរីសនិងរូងអាចកជាហើយនៅក្នុងរូងដំរីសនេះគឺយើងសង្កេតឃើញថាមានការតាក់តែងពីធម្មជាតិចង់និយាយថាគឺស្រស់ស្អាតមែនទែនរូងស្រែ100ពុកម៉ែបងប្អូនប្រកាសចង់ដឹងថារូងស្រែ100នោះគឺមានរូបរាងស្រស់ស្អាតបែបណាហើយអ្វីទៅដែលខ្ញុំបានជម្រាបជូនថាជាការតាក់តែងពីធម្មជាតិឥឡូវចូលទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតោះតោះអូនតោះតោះតោះមកឧបត្ថម្ភធំដោយ PTT ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យារថយន្តប្រើការធ្ងន់ Bistong ក៏ធ្វើការធ្ងន់ដូចគ្នាមកពិសោធន៍ជាមួយប្រេងម៉ាស៊ីនថ្មីបើចាត់មកអើយដូចជាគ្មានអ្វីល្អជាងមុនសោះដូចមុនអត់មិនដូចទេពីព្រោះប្រេងម៉ាស៊ីន Dynamic Combandrel បច្ចេកវិទ្យា Clean and Lock លាងធៀបកខ្វក់បង្ខាំងធៀបស្អាតធ្វើឲ្យគ្រឿងយន្តដំណើរការយ៉ាងពេញប្រសិទ្ធភាពថ្មី Dynamic Combandrel បច្ចេកវិទ្យាបង្កើនថ្មីដើម្បីរថយន្តមកសុទ្ធតែមួយគត់ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យា COVIDធ្វើឲ្យជីវិតប្រជាជនខ្មែរមានភាពខុសគ្នាយើងត្រូវនៅផ្ទះភាគតិចណាស់ដែលយើងចេញទៅក្រៅតាល់តែមានការងារបន្តផ្នែកទាំងនេះជួយឲ្យជីវិតមានភាពងាយស្រួល
ញ៉ាំអ្វីដែលអ្នកចង់ញ៉ាំទិញអ្វីដែលអ្នកចង់ទិញដោយសារតែអ្នកជាអត្ថភាពរបស់យើងអរគុណយើងមកទីនេះដើម្បីគាំទ្រយើងត្រៀមចេញដំណើរគ្រប់ពេលគ្រប់ទីកន្លែងនឹងជួបអ្នកឆាប់ឆាប់នៅលើទំព័រ Facebook page PTT Lubricants ដំណើរកំសាន្តនីមួយៗគឺនឹងផ្ដល់នូវភាពសប្បាយរីករាយប្លែកៗពីគ្នាតាមរយៈរូបភាពនៃជំនាញខ្លួនតាមរយៈការប៉ះការជួបនៅអ្វីៗផ្សេងដែលយើងបានសម្លឹងមើលឃើញខ្ញុំបានធ្វើដំណើរទៅកាន់តំបន់ទេសចរដែលស្ថិតនៅក្នុងខេត្តកែបគឺភ្នំសរសៀលមានន័យមែនទែនសម្រាប់ឆាកជីវិតព្រោះថាបើសិនជាយើងអត់បានធ្វើដំណើរទៅលេងក៏យើងអត់មានឱកាសក្នុងការសរសីឡើងទៅលើភ្នំហើយបានឡើងទៅដល់កំពូលភ្នំគឺបានឃើញរូបភាពយ៉ាងច្រើនតកតងជាមួយនឹងទស្សនវិជ្ជាវិញនឹងសម្លឹងទៅលើភ្នំមកឃើញមានផ្ទះបងប្អូនជាប្រវត្តិឃើញវាលស្រែយ៉ាងច្រើនព្រឹបដូចជាផ្ទៃកាឡាដែលគេគូបន្ទាត់ត្រង់ត្រង់ជាប្រឡាយកសិករទាំងឡាយសបាញ់ធ្វើការងារចំការមានឈើហូបផ្លែមិនចេះខ្វះទេទាំងស្រុកទាំងស្រែទាំងគ្រប់រដូវផងណានៅក្នុងទូរៀងផ្លែស្វាយសាមអំមកចេះណាំវ៉ាតែមឆៃអោចាមានលើដីខ្មែរប្រសាទអង្គរប្រដាច់ឆោតដំណាំវ៉ាពណ៌ដូចជាអ្នកសូយ៉ាថ្លៃថ្លាយើងរួមភពយើងអស់ចាបានកើតមកជាកូនខ្មែរស្នាមញញឹមក្នុងចិត្តចាញ់ពីបេះដូងខ្មែរត្រូវមើលថែមរតកពីដូនតាដូចបាយកចំឡាំងថ្មអង្សរាគេថ្លៃថ្លាមិនសនឲ្យខ្មែរគ្រប់ស្នាមញញឹមក្នុងចិត្តចាញ់ពីបេះដូងខ្មែរត្រូវមើលថែមរតកពីដូនតាដូចបាយកចំឡាំងថ្មអង្សរាทั้งโหรีโปรเตียงชีพโปรไลกิสกอเตียงไลสบายเธอการเงียจมกามีเธอฮอบไลมันเจ็บความเต้นแต่งสกแต่งใส่แต่งกรุบโรดเดอร์พองนานอกนอกทุเรียนแลสไว้สามาอมมงเจ็บน้ำวาแม่มช่วยงอจามีนเลือดได้ขมายกระซาบอองโกโปรได้ประตอปีบานลางกระดอนเลือกของปูปนมคือยังบานបង្ហាញជូនជាមួយនឹងទស្សនវិជ្ជាយ៉ាងច្រើនដែលស្ថិតនៅខាងក្រោម
ពោលដោយសារតែកម្មវិធីរបស់យើងគឺជាកម្មវិធីមួយដែលសប្បាយហើយចាយលុយតិចហើយយើងបានស្គាល់ទីតាំងច្រើនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលគាត់ចង់មកកំសាន្តនៅភ្នំសរសៀឬអាចទស្សនាកម្មវិធីរបស់យើងហើយក៏ដឹងពីទីតាំងច្បាស់លាស់ពិតប្រាកដមួយគឺងាយស្រួលក្នុងការធ្វើដំណើរបច្ចុប្បន្នគឺយើងធ្វើដំណើរពីលេខធានីភ្នំពេញមកកាន់ខេត្តកែបមិនប្រមាណម៉ោងហើយផ្លូវគឺងាយស្រួលមែនទែនអញ្ចឹងកុំភ្លេចដើរលេងសប្បាយសប្បាយហើយចាយលុយអស់តិចនាំមកជូនលោកអ្នកដោយ PTT អូខេកុយសិនណកុយសិនណអើយឡើងមកដល់លើនេះមានអារម្មណ៍ថាស្រស់ស្រាយមែនទែនព្រោះដីសាអីនេះគឺស្ថិតនៅលើកំពូលភ្នំសរសៀហើយខ្ញុំជម្រាបពុកម៉ែបងប្អូនថាបើសិនជាចង់ធ្វើដំណើរមកកាន់កន្លែងដែលខ្ញុំអង្គុយនេះគឺពិបាកឡើងបន្តិចព្រោះដីសាអីយើងឡើងមកអត់មានផ្លូវទេគឺយើងសរសៀតោងវ័រព្រោះថាភ្នំសរសៀបើយើងមិនសរសៀតោងវ័រគឺឡើងមកអត់ដល់លើទេមែនទេអូនហើយជាពិសេសកាយនាំផ្លូវខ្ញុំថ្ងៃនេះមិនដាច់ថ្ងៃហ្នឹងហត់ទេអត់ទឹកមួយដបឯងមិញអស់មួយដបអស់មួយដបហ៎បាទហើយធ្លាប់នាំភៀវឡើងមកដល់ឯហ្នឹងហ៎អត់ទេលើកទី1អញ្ចឹងហ៎មកពិសេសហ៎អញ្ចឹងថ្ងៃនេះកាយនាំមកដល់លើភ្នំហ្មងបាទសាសតោងវោះគឺពិតជាមានន័យមែនចង់សួរពុកម៉ែបងប្អូនថាចេះបើសិនជាកម្មវិធី solo trip ពុកម៉ែបងប្អូនចង់ទស្សនាហើយចង់មកកំសាន្តខ្លួនឯងអត់បើសិនជាចង់មកកំសាន្តកុំភ្លេចឲ្យសោះមានន័យបំផុតនៅក្នុងជីវិតរបស់យើងសួរថាបងពុកម៉ែបងប្អូនធ្លាប់បានធ្វើអញ្ចឹងសម្រាប់ខ្លួនឯងហើយនៅព្រោះថាពេលវេលាល្អល្អនិងពេលវេលាដែលសុបាយហើយចាយលុយអស់តិចតិចមានតែកម្មវិធី solo trip តែមួយគត់ហើយយើងឃើញថាកម្មវិធីរបស់យើងក៏បានឈានមកដល់ទីបញ្ចប់ផងដែរដោយសារតែពេលវេលារបស់យើងមានកំណត់ហើយក៏សូមអរគុណខ្លាំងមែនទែនសម្រាប់ guide នេះដែលគាត់នាំឡើងមកដល់លើភ្នំព្រោះថាទីតាំងកន្លែងនេះគឺជាកន្លែងដែលតាក់ទាញសម្រាប់ភ្ញៀវទេសចរគាត់មកកំសាន្តផងក៏ជាទីសក្ការៈបូជាដ៏ស័ក្តិសិទ្ធិផងអញ្ចឹងពួកម៉ែបងប្អូនអាចធ្វើការជ្រើសរើសទីតាំងនេះល្អបំផុតបើសិនជាទៅនៅថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍ណាបាទអរគុណច្រើនមែនទែនសម្រាប់ពួកម៉ែបងប្អូនដែលចំណាយពេលវេលាទស្សនាកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ផងដែរប៉ុន្តែមិនភ្លេចអរគុណដល់ PTT Lubricant PTT Lubricant ជាប្រេងលម្អិល PTT ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យាល្អបំផុតសម្រាប់យានយន្តគ្រប់ប្រភេទបាទនៅចុងនៃកម្មវិធីរបស់យើងគឺតែងតែមានការសួរសំណួរដើម្បីឆ្លើយហើយទទួលឈ្នះនៅរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ពី PTT សំណួរសួរថាតើភ្នំសរសៀមានកម្ពស់ប៉ុន្មានអូនដឹងអត់ថាមានកម្ពស់ប៉ុន្មានអូខេពុកម៉ែបងប្អូនដែលកំពុងតែទស្សនាតាមគេហដ្ឋានកុំភ្លេចធ្វើការឆ្លើយសំណួរទាំងអស់គ្នាហើយថែកទៅកាន់មិត្តភ័ក្តិចំនួន10នាក់ដើម្បីទទួលយករង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ពី PTT ឥឡូវនេះកម្មវិធីរបស់យើងក៏បានដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលបាយបាយពេលជីណាចាអាចារ្យមដែលដេសូវណ្ណភូមិដល់អលអង្គឈ្មោះបាញ់លបៃណាំអញ្ចឹងទស្សនាដែនខ្មែរប្រទេសឧត្តមសម្បូរធម្មជាតិតែខោប្រាំងប្រាសាទថ្មខ្យល់បរិសុទ្ធល្អផងដែរដែលវាលបូរីទឹកសាជុំមកជាជាណោហើយឧបត្ថម្ភធំដោយ PTT ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យារថយន្តប្រើការធ្ងន់ Bistong ក៏ធ្វើការធ្ងន់ដូចគ្នាមកពិសោធន៍ជាមួយប្រេងម៉ាស៊ីនថ្មីប្រើច្រើនម៉ែអើយដូចជាគ្មានអ្វីល្អជាងមុនសោះដូចមុនអត់
មិនដូចទេពីព្រោះប្រេងម៉ាស៊ីន Dynamic Combandrel បច្ចេកវិទ្យា Clean and Lock លាងធៀបកខ្វក់បង្ខាំងធៀបស្អាតធ្វើឲ្យគ្រឿងយន្តដំណើរការយ៉ាងពេញប្រសិទ្ធភាពថ្មី Dynamic Combandrel បច្ចេកវិទ្យាបង្កើតថ្មីដើម្បីរថយន្តមកសុទ្ធតែមួយគត់ការវិវត្តចុងក្រោយនៃបច្ចេកវិទ្យា COVIDធ្វើឲ្យជីវិតប្រជាជនខ្មែរមានភាពខុសគ្នាយើងត្រូវនៅផ្ទះភាគតិចណាស់ដែលយើងចេញទៅក្រៅតលតែមានការងារបន្តផ្នែកទាំងនេះជួយឲ្យជីវិតមានភាពងាយស្រួលញ៉ាំអ្វីដែលអ្នកចង់ញ៉ាំទិញអ្វីដែលអ្នកចង់ទិញដោយសារតែអ្នកជាអត្ថិភាពរបស់យើងអរគុណយើងមកទីនេះដើម្បីគាំទ្រយើងត្រៀមចេញដំណើរគ្រប់ពេលគ្រប់ទីកន្លែងនឹងជួបអ្នកឆាប់ឆាប់នៅលើទំព័រ Facebook page PTT Lubricants